ធ្វើបន់តន់ខែភ្លឺទៀតកុំចាំម៉ែពុកឈឺស្លាប់មរណាទើបនាំបងប្អូនទៅវេដានឹកដល់រូបអាត្មាគាត់ណាញាតិញោមពុទ្ធបរិស័ទពេលដែលលោកឪពុកអ្នកម្ដាយនៅមានបកាយជីវិតរស់នៅណាយើងត្រូវណាថែរក្សាជូននៅវត្ថុសម្ភារៈនិងលុយកាក់មាសប្រាក់បាយទឹកនំចំណីត្រីសាច់ចេកទុំនំផ្អែមទឹកចិត្តវិចារល្អជាមួយលោកឪពុកអ្នកម្ដាយទៀតណាពេលដែលគាត់នៅរស់យើងឡើងទៅណាថ្វាយបង្គំលោកធំនេះថ្វាយបង្គំលោកម្ចាស់គ្រូអង្គនោះហ្នឹងហើយបាទលោកថតប្រហោះថតអីទៅរឿងចូលទៅទៅទេហ្នឹងហើយមានមហូបនំចំណីល្អប្រដាប់ប្រដាប្រើប្រាស់សមគួរហ្នឹងក៏យកទៅណេះយកទៅនោះទៅដើម្បីបានឈ្មោះបានបញ្ជីអីណាហើយភ្លេចគិតព្រះនៅក្នុងផ្ទះខ្លួនឯងដែលជាព្រះបង្កើតសពបែបសពយ៉ាងហ្នឹងទៀតញាតិញោមពុទ្ធបរិស័ទណាលោកពុកអ្នកម្ដាយគឺជាព្រះសពគ្រប់ប្រការរបស់កូនទៀតទី1បង្កើតយើងជាកូនណាទី2បង្កើតការរស់នៅរបស់កូនទៀតណានឹងបាបនិវីរេនតេហ្នឹងប្រាប់កូនឲ្យធ្វើបាបកម្មទេទៀតណាហើយទី3គឺសបសិក្ខាបែនតេហ្នឹងពង្រៀនកូនណាទេឲ្យកូននឹងចេះដឹងនៅសពស័កផ្សេងផ្សេងតាំងពីកិច្ចការងារសពគ្រប់ប្រការណាឃើញថាលោកពុកអ្នកម្ដាយហ្នឹងគឺជាព្រះដែលផលិតបង្កើតយើងទាំងឡាយគ្រប់គ្នាហ្នឹងហើយយើងទាំងឡាយគ្រប់គ្នានេះណាពើខ្លះភ្លេចព្រះខ្លួនឯងឲ្យឡើងទៅចូលជាមួយនឹងកាមេរ៉ាណាខ្ញុំធ្វើបន់ច្រើនណាថ្ងៃនេះធ្វើបន់នៅណាថ្ងៃនោះធ្វើបន់នៅនោះអីចឹងណានឹងចឹងណាហើយបើនិយាយអំពីណាលោកអ្នកបួសវិញគឺលោកតែចូលធ្វើបន់មួយពុកម្ដាយចូលខួសហេតុទេម្ដាយនៅហូបបាយបានលោកទៅបញ្ចុកបាយហើយថតប្រហោះឲ្យគេឃើញថាលោកជាកូនកតញ្ញូឃើញទេនេះអ្នកបួសខ្លះដេះផ្ដាស់អញ្ចឹងទៅទៅណាលោកពុកអ្នកម្ដាយហ្នឹងសម្មាសម្ពុទ្ធឲ្យបំរើពើតែគាត់ហ្នឹងมันអាចដើរបានហូបបានតើណាមិនមែនទៅទញ្យើគាត់ចង់ណាទេហើយយើងចង់បានវិយូថាងលោកម្ចាស់លោកដឹងគុណណាទៅបញ្ចុកបាយម៉ែខ្ញុំឃើញតាមវីដេអូហើយមួយទៀតអ្នកខ្លះលោកថានឹងស្រឡាញ់ពុកដាយថ្វាយអង្គមបូជាគុណពេកទៅខ្លួនឯងជាអ្នកបួសទៅថ្វាយអង្គមម៉ែទៀតអញ្ចឹងណាណារឿងសិតតែរឿងស៊ីជោអញ្ចឹងញាតិញោមឈប់ស៊ីជោទេណាឈប់ជោឈប់អួតឈប់ណាសំដែងពេកទៅណាអ្វីដែលញាតិញោមត្រូវធ្វើហ្នឹងគឺទី1និយាយពាក្យល្អជាមួយឪពុកម្ដាយទី2បំរើគាត់ដោយកាយវិចារចិត្តទី3គឺណាមើលថែគាត់ដូចជាគាត់ធ្លាប់មើលថែយើងណាខ្ញុំកាត់ណាខ្ញុំបាទមកឆ្លើយតបអ្នកកើតឆ្នាំមមេណាជូនជាអត់ទោសអ្នកកើតឆ្នាំវកទៀតជូនជាសម្ដាប់ដើម្បីបានជាញាតិមិត្តណាក្នុងបណ្ដាញសង្គមមេឌៀនេះអញ្ចឹងទេណាអញ្ចឹងខ្ញុំវើកមានខ្ទង់អាយុ23មក35ហើយនឹង47ដែលខ្ញុំលើកយកមកនិយាយ23ជើងលេខស្ថិតនៅលើលំបាកចិត្តហើយ35ជើងលេខចុក0ហើយ47ជើងលេខស្ថិតនៅដៃជះណាណានឹងចឹងអញ្ចឹងខ្ញុំអាប់ដេតជូនញាតិញោមស្ដាប់ដើម្បីបានជាសម្ដាប់ហ្នឹងហើយស្ដាប់ខ្ញុំទៅណាមិនបាច់ចាំទៅជឿគ្រូមកភូតភរណាលក់កថាយន់បល័យណាទេពួកនោះចង់បានលុយទេបើកថាបកែមិនលក់ទេបើយន់ល្អនោះទុកប្រើអត់ហើយអញ្ចឹងណាទេណាញាតិញោមត្រូវដឹងទេមិនឆ្នាំវោកទេឆ្នាំវោកពងវគ្គប្រុសធាតដែកណាជាប្រភេទមនុស្សដែលមានចរិតរងរូបសំគួរគ្រាន់បើគឺច្រើនតែជាមនុស្សមិនសូវស្ដាប់ដំបូន្មានលោកឪពុកអ្នកម្ដាយទេណានឹង99%អ្នកដែលមិនសូវស្ដាប់ហ្នឹងគឺច្រើនតែជាមនុស្សប្រុសនឹង40%ទៀតនឹងច្រើនតែជាមនុស្សស្រីមានន័យថាមនុស្សស្រីស្ដាប់ឪពុកម្ដាយច្រើនជាងហើយមនុស្សប្រុសមិនសូវស្ដាប់ទេណាពួកនេះមានមុនស្នេហ៍មានភាពអង្អាចក្លាហានមានភាពរឹងប៉ឹងមានភាពអឺ ប្រកាសពជាក្នុងខ្លួនណាមិនជាមនុស្សទម្រន់អីទេគឺជាមនុស្សឧស្សាហ៍ជាជាមហើយក៏ធន់ជាមួយការងារធ្ងន់ស្រាលខ្ពស់ទាបលំបាកយ៉ាងណាក៏ពួកវើកហ្នឹងអាចទ្រាំបានព្រោះពួកនេះជាប្រភេទមនុស្សដែលមានអំណាចទេជានុភាពប្រៀបធៀបដូចជាពួកអសរចឹងព្រោះខ្លួនឯងកើតអំពីពងយៈមកបញ្ជាក់ថាខ្លួនឯងជាមនុស្សអង្អាចទៀតណាដល់ធៀបដែកបញ្ជាក់ថាភាពថាខ្លួនឯងជាមនុស្សរឹងប៉ឹងទៀតណាហើយមានសត្វស្វាជាដៃគូហ្នឹងបញ្ជាក់ថាខ្លួនឯងជាមនុស្សនៅមិនស្ងៀមហើយរហ័សរហួនចូលចិត្តធ្វើការងារច្រើនតែការងារនោះជួនត្រូវជួនខុសវាចឹងណាពួកនេះបើប្រុសសបោស្រីតឡាញ់ស្រីស្រឡាញ់បើស្រីសបោប្រុសស្រឡាញ់ហើយគូមិនតែមួយទេបើប្រុសរៀងរប៉ិលរពោចឲ្យលោចលែងខៅបន្តិចគឺប្រពន្ធដឹងថា1 2 1 2ចឹងមកហើយនៅមានឆ្លៀតឆ្លើបអឺស៊ីមហូបនេះមហូបនោះអីទៀតអស់វាចឹងណាពួកហ្នឹងហើយពួកនេះច្រើនតែសសស្អាតស្អាតពួកហ្នឹងអត់សូវខ្មៅទេទេណាហើយច្រើនតែជាមនុស្សដែលមានភ្នែកមើលត្រង់ល្អហើយមុខញញឹមនឹងចឹងខ្ទង់ជនមាយុ23ណាពួកវក23បើនិយាយអំពីគ្រោះជោគគ្រោះជាំខែឆ្នាំលក្ខណៈសាកណើតមិនមានទេប៉ុន្តែអ្វីដែលមានគឺមានការអំពុលផ្លូវចិត្តលោកប្រាប់ថាអំពុលផ្លូវចិត្តគំនិតនឹងគិតមិនដល់ទៅមិនកើតប្រៀបធៀបដូចជាមនុស្សនៅម្ដុំជាប់ទ្រុងអញ្ចឹងបរិយាកាសនៃពួកវក23គឺមិនល្អទេគឺច្រើនតែញាតិមិត្តសាច់សាលហិតចិត្តខាងបកភាពស្រអាប់ឲ្យទេណាបកភាពស្រអាប់ឲ្យបកភាពថប់ឲ្យនឹងបើមិនញាតិនៅក្នុងផ្ទះឬក៏ញាតិនៅក្បែរក្បែរផ្ទះបកភាពវឹកវើស្រអាប់ឲ្យមិនសូវល្អជាឡើយណាពួកវកហ្នឹងទេហើយសួរថាជាគ្រោះដែរឬទេវាមិនមែនជាគ្រោះអាក្រក់អីដែលគួរយកចិត្តទុកដាក់ទេរឿងដែលកើតឡើងពីពួកនោះបកយើងកុំធ្វើដឹងធ្វើលឺទៅវាចប់ទៅហើយណានឹងបញ្ជាក់ជូនប៉ុណ្ណឹងវាអាចមានភាពស្រអាប់អំពីញាតិមិត្តអាចមានផ្សែងពលអំពីអ្នកនៅក្បែរក្បែរខ្លួនរស់នៅណាល្អឋានល្អចិត្តមិនស្និទ្ធស្នាលគ្នាអីចឹងទៅទៅតាមកម្មជាបច្ច័យរបស់ខ្លួនដែលបានប្រព្រឹត្តពីមុនមកគាត់ជូនអីរាសីចតាឆ្នាំមកដល់ក៏ជួបរឿងចឹងទៅនឹងចឹងណានឹងចឹងអញ្ចឹងយើងឲ្យថាជាគ្រូបន្តិចចុះថាជាគ្រូផ្លូវចិត្តគិតច្រើនខ្វល់ច្រើនអំពុលវាចឹងតោះមកលើវើក23ចូលវើក35វើកអាកាចកលជូតឆ្លូវខាថោះរោងម្សាញ់មមីវើក35នេះពួកវើក35គឺរាសីមិនសូវល្អជាតាំងពីខែ10ម៉េះណាមិនសូវល្អជាទេលោកថាអាចនឹងមានគ្រោះជាទម្ងន់អាចនឹងដាក់ទុនទៅមិនសូវចំណេញអាចនឹងដើរទៅជួបរឿងភយន្តរាយឬរឿងគ្រោះថ្នាក់កើតឡើងអាហ្នឹងតាំងពីខែ10មកម្លេះអញ្ចឹងណាឥឡូវវើក35មកដល់2026ណាខែ4នេះណាលោកអ្នកជួបបញ្ហាមិនសូវល្អធ្ងន់ធ្ងរជាងមុនទៀតទេពាក្យថាធ្ងន់ធ្ងរជាងមុនមានន័យថាចតារាសីហ្នឹងគឺវាស្ថិតនៅលើសូន្យអញ្ចឹងស្ថិតនៅលើសូន្យណាកាយជីវិតហ្នឹងរះមិនចាញ់ពន្លឺបែរជាទៅជាប់ទៅនឹងចន្លោះនៃភ្នំហ្នឹងអញ្ចឹងហើយអញ្ចឹងគឺទី1ពេលនេះវេលានេះវកកំពុងតែខ្វះខាតណាទាំងញាតិមិត្តទាំងលុយកាក់ណាទី1ទី2វេលានេះវកកំពុងតែគិតច្រើនខ្វល់ច្រើនណាទី3វកនៅពេលនេះកំពុងតែមានរឿងអំពុលក្នុងគ្រួសារដូចជាមានការឆ្លោះទាស់ទែងខ្វែងគំនិតផងឬក៏មានការឈឺស្កាត់នរណាម្នាក់ក្នុងគ្រួសារផងនិយាយដោយខ្លីសេចក្តីចាប់ថាវើកក្នុងជនមាយុ35 2026លោកឲ្យគ្រោះកើតឡើង4ទី1លោកថាគ្រោះញាតិមិត្តសាច់សាលហិតប្រយ័ត្នមានអ្នកឈឺឆ្លោះទាស់ទែងខ្វែងគំនិតចាក់ចេញចោលគ្នាទី2លោកថាឲ្យប្រយ័ត្នជាមួយការដាក់ទុនលក់ចេញទិញចូលដូររបស់លោកថាមិនបានចំណេញទេទី3លោកឲ្យ ប្រយ័ត្នទៅលើផ្នែកខាងសុខភាពឬក៏ធ្វើកិច្ចការងារលោកថាប្រយ័ត្នមានគ្រោះថ្នាក់ទី4លោកថាអ្នកឯងនឹងមានអំពល់ផ្លូវចិត្តគិតច្រើនទុកច្រើនអារម្មណ៍ភ័យព្រួយមិនសូវសប្បាយប្រៀបធៀបដូចជាមនុស្សដែលត្រូវគេចាប់ចងឬក៏ជាមនុស្សដែលត្រូវជាប់ឃុំអញ្ចឹងវក35គឺសេងល្អទេសូមមេត្តាប្រុងប្រយ័ត្នហើយវាផ្ដល់ផលឲ្យចាប់ពីខែ11 11 12ខែ1ខែ2ហ្នឹងអស់ហើយណាអស់គ្រោះហើយអញ្ចឹងចាប់ពីខែ3ខែ4ទៅវកទាំងឡាយគឺផុតគ្រោះនឹងផុតគ្រោះដល់ខែ5ទេណាផុតគ្រោះដល់ខែ5លោកឲ្យប្រយ័ត្នចាប់ពីខែ5ទៅទៀតណាប្រយ័ត្នទៅទៀតណានឹងហើយបើមានរឿងអីកើតឡើងក៏ដោះស្រាយទៅវាជាអំណោយនៃផលផ្ដល់មកអំពីកម្មចាស់ហើយហ្នឹងខ្ញុំជម្រាបជូនប៉ុណ្ណឹងគឺវើក35រាសីមិនល្អទេណាពួកស្វាទាំងឡាយមេត្តាឈប់រពឹសខ្លះទៅទៅវើក47ទៀត47 11 4 7 11ទេណា11អឺវក47គ្មានអីគួរឲ្យកត់សម្គាល់និយាយបំភ័យឲ្យបារម្ភឲ្យទុកទេព្រោះវក46លោកថា2024ចូល25លោកថាទទួលបានលៀបប្លែកចូលផ្ទះអញ្ចឹងហើយបើអ្នកទទួលបានគ្រោះមកពីចតារិស័យអ្នកផ្ទះនោះផ្ដល់ឲ្យទេតែចំពោះ work តែម្នាក់គត់គឺខ្ទង់ខ្សែរាសីល្អណាស់សម្រាប់ឆ្នាំ2025លោកថានឹងបានទិញរបស់ណាមួយប្លែកចូលផ្ទះលោកថាអញ្ចឹងសុខភាពក៏ល្អបានជាមកវិញទ្រព្យសម្បត្តិក៏មានលុយកាក់ក៏ចាយវាយបានសមគួរអារម្មណ៍ក៏ភ្លឺថ្លាល្អប្រសើរប៉ុន្តែឆ្នាំ2026វកស្ថិតនៅលើដៃជះជាយោសុខអន្តរាយលេភីសទ្ធិកម្មងដៃជះវកស្ថិតនៅលើដៃជះដៃជះលោកឲ្យប្រុងប្រយ័ត្នបន្តិចទី1លោកថាបថយនៅពាក្យសម្ដីទី2លោកថាកុំយកចិត្តទុកដាក់ជាមួយនឹងអ្នកដែលបករឿងព្រោះមានអ្នកប្រុងមកបករឿងទេណាអ្នកដែលប្រុងបករឿងមិនឆ្ងាយទេគឺជាអ្នកស្គាល់គ្នាឬអ្នកដែលនៅចិត្តនឹងបករឿងឲ្យក្តៅកាហាយឆ្លោះទាស់តែងខ្វែងគំនិតក្នុងគ្រួសារបើមិនអត់ធន់មិនខមាមិនពិចារណាទេលោកថាអាចនឹងឆ្លោះទាស់តែងខ្វែងគំនិតគ្នារឿងតូចទៅជាធំណារឿងតូចឡើងសាលាឃុំរឿងធំប្តឹងគ្នាដល់តុលាការលោកថាប្រយ័ត្នអញ្ចឹងនឹងអញ្ចឹងតែលោកសួរថាបើសិនជារឿងនេះកើតឡើងចំពោះជីវិតពួកវកបើសិនជាមានរឿងឆ្លោះទាស់តែងមែនបើសិនជាមានគេបករឿងមែនបើសិនជាមានហេតុភេទក្តៅក្រហាយមិនសប្បាយចិត្តមកប៉ះវកមែនសួរថាកើតឡើងបានដែរឬទេកើតឡើងបានប៉ុន្តែនឹងចប់ទៅវិញដោយបរិបូរដោយមិនមានរឿងធំដុំអ្វីឡើយនឹងលោកប្រាប់ថាអញ្ចឹងទេណានឹងអញ្ចឹងនឹង work 47ថាអញ្ចឹងប៉ុន្តែខ្ញុំក៏បន្ថែមដែរថាឲ្យលោកលោកស្រីប្រិយមិត្តទាំងឡាយពីមុនថាមិនទាន់ដឹងថាវាមានរឿងអីកើតឡើងឥឡូវខ្ញុំនិយាយឲ្យដឹងអញ្ចឹងឲ្យលោកអ្នកត្រូវអត់ធ្មត់ជាមួយនឹងរឿងកើតឡើងក្នុងផ្ទះណាអត់ធ្មត់ជាមួយនឹងរឿងកើតឡើងក្នុងក្រុមការងារលោកអ្នកអត់ធ្មត់ប៉ុណ្ណឹងទៅលោកអ្នកបានសុខហើយបើលោកអ្នកមិនអត់ធ្មត់ទេរឿងនឹងកើតឡើងដោយមានគេបង្កឲ្យមានរឿងនឹងអញ្ចឹងណាទៀតណានឹងអញ្ចឹងតែមានរឿងយ៉ាងណាក៏វកនេះអាចដោះស្រាយរឿងនោះឲ្យចប់ទៅដោយបរិបូរដោយស្ងប់ស្ងាត់ទៅវិញបានផងដែរតែសម្រាប់ខ្ញុំចេះតែចង់និយាយប្រាប់ថាគួរតែកុំរវល់អីបើកើតឡើងធ្វើមិនដឹងធ្វើមិនលឺរឿងនោះនឹងចប់ជាបន្តបន្ទាប់នឹងខ្ញុំកាលណាខ្ញុំបានមកនិយាយជូនឆ្នាំ work ប៉ុណ្ណឹង work 23ផ្លូវចិត្តលំបាកគ្រោះផ្លូវចិត្ត work 35ជើងលេខចុះខ្លាំងប្រយ័ត្នគ្រោះថ្នាក់ខាតបង់មានរឿងក្នុងជីវិតមិនល្អ work 47រាសីល្អខ្ពស់អាតសំតសាយប៉ុន្តែរៀងក្តៅក្រហាយផ្លូវចិត្តបន្តិចដោយមានជនអ្នកបង្កមកបើសិនជាបងប្អូនញាតិញោមស្រីប្រុសមានបញ្ហារោគចម្លែកចម្លែកប្លែកក្នុងរាងកាយដូចត្រូវអំពើគេដូចខ្មោចចូលដូចខ្មោចធ្វើកាពះពវៀនស្លាក់តម្រងនោមឈឺក្បាលធ្វើក្បងជាបាយូរថ្ងៃខែឆ្នាំហើយមិនព្រមជារោគនៅតែប្រចាំកាយមិនព្រមថយអាចតាក់ទងខ្ញុំកណាខ្ញុំបាទបានខ្ញុំកណាខ្ញុំបាទមានថ្នាំឱសថបុរាណខ្មែរបកែទៀតជាថ្នាំសូនលេបណាអឺមុនបាយ2ឬ3គ្រាប់ណាពេលល្ងាចឬក៏ពេលព្រឹកលោកអ្នកប្រើទៅនឹងបានជាបើត្រូវអំពើនឹងដោះចេញសូមជម្រាបលាប៉ុណ្ណេះទេណានឹងអញ្ចឹង។